มเป็นธรรมังสรณังกัจฉามิตุติยมเป็นธรรมังสรณังกัจฉามิตุติยมเป็นสังฆังสรณังกัจฉามิตุติยมเป็นสังฆังสรณังกัจฉามิตติยมเป็นพุทธังสรณังกัจฉายะเทสารเนนะสหปัญจังตัสสมนาคตังเนจไสลังเยจามะอนุกังกัตวาไสลังเตทันโนปันเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิปริปันนังอามะพันติปานาติปาตาเวรมณีสิกขาปะทังสมาธิยามิปานาติปาตาเวรมณีสิกขาปะทังสมาธิยามิอัตตเนียเตียเนียเวรมณีสิกขาปะทังสมาธิยามิสิกขาปะทังสมาธิยามิอัมเมตุมิจฉาจาราเวรมณีสิกขาปะทังสมาธิยามิอุสาวิยติยาเวรมณีสิกขาปะทังสมาธิยามิอุสาวิยติเวรมณีสิกขาปะทังสมาธิยามิสุราเมรยมัจจปมาทฐานาเวรมณีสิกขาปะทังสมาธิยามิสุราเมรยมัจจปมาทฐานาเวรมณีสิกขาปะทังสมาธิยามิอิมานิปัญจสิกขาปะเตียนิสาธุกังกัตวะอัปปมาเตนะนิจกลังสัมมาระเกตปังอามะพันเตสิเลนะสุปตุยันเตสิเลนะภุกสังปติยสิเลนะนุปตุยันเตตัสมาสลังวิโสทะเยสาธุสาธุสาธุเงินโลภะก็สัตว์ออกเนี่ยบ้านเกิดมาขนมที่นี่ก็ทำไปกระโดดมาทั้งไงนักขัตฤกษ์แต่งใบก็จังไอ้เราธรรมะจังปูจาเห็นประมาณทั้งไงได้สอบก่อนchứ là cái đầu bên là luôn đóยังบนเมียปูเจียนั่นมันเดินทางแต่ตอนที่เราทำเอาแต่ตอนเป็นบอลเมียปูเจียมีจอมพิธีให้เราทำมาเยอะๆช่วยใจบทเรียนจะก็ให้ถอดรูปสาได้จะโยนนะบทถึงบทเรียนต่อสังกัดต่อสนาดังแซ่วิดีโอนะให้แจ้งปาตังได้
ដល់ព្រះបានប្រភេទអាត្មាសូមមានសន្តរកថាខ្លះមេបូជាញាតិញោមបានជ្រាបស្រាប់ហើយគឺនឹករលឹកទៅដល់ថ្ងៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ដាក់អាយុសង្ខារចាប់ផ្ដើមពីថ្ងៃនឹងទៅដល់ពេញបខែវិសាខកម្រិត3ខែតថាគតនឹងចូលបរិនិព្វានទៅតាមស្នើសុំអរតនារបស់មជ្ឈុមេណាជំនួសពលអាហ្នឹងនៃទី1នៃទីខុសសង្ឃតែ4ទិសដែលយើងមិនបានសន្យាដែលមិនបានអរតនាសោះព្រះអង្គមកជុំគ្នានៅថ្ងៃទីបនេះ1250ព្រះអង្គបើអស្ចារ្យចឹងទេញោមណាព្រោះថាមិនបានអរតនានិមន្តទេគឺថាថ្ងៃទីបនេះជុំគ្នាអរចក្ររកសន្និបាតបាទនៃទី3គឺសម្ដែងអវាទបានទៅមកញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយក្នុងបដិមោទាំងអស់នេះគឺប្រជុំទាំងព្រះវិន័យទាំងប្រសូតនិងទាំងព្រះអភិធម្មតែបែរឡើងហើយដែលពុទ្ធសាសនិកធម៌ទាំងអស់ដែលជាអ្នកកាន់ពុទ្ធសាសនានេះតែគោរពពិធីបុណ្យមេខបូជាបាទនឹងអត្ថន័យថាបុណ្យមេខបូជាណាដល់ពីហ្នឹងទៅដល់ថ្ងៃពេញបខែវិសាខយើងធ្វើបុណ្យវិសាខបូជាវិសាខបូជាគឺថ្ងៃព្រះអង្គទ្រង់បរិនិព្វានដល់បុណ្យមេបូជាព្រះអង្គទ្រង់ដាក់អាយុសង្ខារអញ្ចឹងដាក់សង្ខារពីថ្ងៃហ្នឹងទៅរហូតដល់ពេញបខែវិសាខនេះព្រះអង្គទ្រង់មានចូលបរិនិព្វានទៅតាមការស្នើរបស់មជ្ឈុមេហើយចឹងបានញាតិញោមពុទ្ធបរិស័ទហ្នឹងតែធ្វើកិច្ចនមស្ការមានជាវជាការមានជាវជាទឹកអប់អីចឹងមកស្រោចស្រពទៅដល់ថ្ងៃដាក់ខត្តរិកទាំង3ហ្នឹងនឹងអត្ថន័យដែលយើងពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងបានរៀបចំនៅយុគនេះអាហ្នឹងនៃអត្ថន័យបុណ្យមេបូជាដែលបន្សល់ទុកពីអតីតប្រពជាតាំងពីព្រះអង្គគឺព្រះសទ្ធមវិន័យធេរឡើងនិងព្រះធម្មតរតមកដែលមានស្នារបស់ក្នុងពុទ្ធសាសនាដែលក៏កើតជាវត្តសុញ្ញារាមនេះដោយសទ្ធាជ្រះថ្លាញាតិញោមមកដល់ថ្ងៃនេះយើងបានសម្រេចនៅកិច្ចការកសាងជាច្រើនប៉ុន្តែមិនដឹងប៉ុណ្ណឹងទៀតទេញាតិញោមនៅបន្តការរហូតដល់សម្រេចជាស្ថាពរសទ្ធាជ្រះថ្លាញាតិញោមច្រើនអាត្មាក៏បានបន្តត្រាទុកពីមុនវិចារហើយគុសលក្នុងទីទាំងអស់ញាតិញោមបានប្រគេនកសាងនៅទីសេនាសនៈនឹងពុទ្ធជ្រៅបុរាណក្នុងដែលឆ្នាំនេះដោយសារខាងវៀតណាមលើកខែទៅយើងបានបើកវគ្គសិក្សាប្រកម្មដ្ឋាននេះមុនចូលឆ្នាំចិនវៀតណាមអញ្ចឹងមកដល់ថ្ងៃនេះយើងចូលបាន5ថ្ងៃហើយញោមណាបាទហើយក្នុងរយៈ5ថ្ងៃនេះគឺពុទ្ធបរិស័ទក្នុងចំណោះជើងវត្តផងក្រៅចំណោះជើងវត្តផងក៏បានឧបត្ថម្ភជាច្រើនចង្ហាន់វត្តជាន់ហេតុជារហូតទៅដល់ភេទជ្ជៈហើយចង្ហាន់និយាយរួមទៅគឺថាមិនខ្វះញាតិញោមឧបត្ថម្ភ5ថ្ងៃហ្នឹងណាមកដល់អាទិត្យមាន11អង្គនឹងរូបតហើយព្រះគ្រូឧបចារហ្នឹងមាន6រូបនឹងអង្គអញ្ចឹងមានប្រសង្ឃ2ហើយឧបាសកឧបាសិកាហ្នឹង4ហើយយើងនឹងបញ្ចប់នៅថ្ងៃ300ខែនេះត្រូវនៅថ្ងៃទី5ខែកុម្ភៈក៏ថ្ងៃទី5ខែកុម្ភៈអញ្ចឹងយើងសល់តែ3ថ្ងៃទៀតយើងបញ្ចប់នៅវគ្គសិក្សាតាំងសមាធិទៅតាមពុទ្ធសាសនាយើងហើយអាត្មាក៏សូមជូនដំណឹងទៅដល់ពុទ្ធបរិស័ទថានៅថ្ងៃ300ពេលព្រលឹមហ្នឹងយើងរៀបចំគោចង្ហាន់ជួបកាយៈទៅតាមប្រពៃណីពុទ្ធសាសនាយើងក្រោយមកក៏ប្រសងបឋមញ្ញចម្រើនព្រះបរិត្តរហូតដល់ម៉ោងប្រមាណប្រហែលជា9
យើងធ្វើពិធីរាប់បាត់ប្រគេនប្រសពហើយជូនដល់លោកយាយលោកតាវិបស្សនាកម្មដ្ឋានហ្នឹងប្រសពហ្នឹងប្រហែលតែយាយលោកតាហ្នឹងប្រហែលជា30អង្គនឹងអ្នកញាតិញោមពុទ្ធបរិស័ទហ្នឹងត្រៀមដើម្បីយើងរាប់បាត់មួយឆ្នាំរាប់បាត់ម្ដងប៉ុចឹងអាត្មាជូនដំណឹងទៅដល់ពុទ្ធបរិស័ទឲ្យបានជ្រាបនៅកម្មវិធីថ្ងៃឆ្លងបុណ្យថ្ងៃឆ្លងសទ្ធាជ្រះថ្លាវិបស្សនាកម្មដ្ឋានហើយស្រាប់ឱកាសនេះទៀតក៏សូមថ្លែងអំណរគុណញាតិញោមទាំងអស់គ្នាដែលបានរៀបចំចង្ហាន់រៀបចំភេសជ្ជៈចេញជាវេនមកប្រគេនប្រសពផងជូនដល់លោកយាយលោកតាផងហើយពិសេសនេះបើគ្មានយាយខាងទៅព្រានហ្នឹងក៏យើងមិនអាចមកដល់ទីTrong cái trước nó nghĩ ó